កណាពីពូពីពូពីពូពូនេះមើលអរគុណពូតែបងបងជួយសាមអ្នកមួយមែនណាបងបងឥឡូវដល់វគ្គកាត់នំអន់បីណាសំណប់ចិត្តទាំងអស់គ្នាចូលមកចូលចូលជុំគ្នាបានមកបងគ្នាហ្មងមកចឹងអឺអីមកលងតែលែកតែលែកគ្នាមកគ្នាដល់ណាគ្នាដល់ណាអូនខ្ញុំខ្វះអូនច្បាស់ហ៎បងចាច្បាស់បងអូនខ្ញុំមកខាងនេះបងសំខាន់បងកបួយមិនណាមកតើបងបងជួយសាមម្នាក់មួយមកណាបងបងទាំងអស់គ្នាចាឥឡូវដល់វគ្គកាត់នំឥឡូវយើងជុំគ្នាមួយគ្រួសាររបស់ចាចឹងណាចូលឆាត់មកឆាត់បាត់បានឃើញបាត់ដងខ្លួនបាត់អូខេបាត់នោះអំទុយនៅក្រោយនោះឈរឈរខ្លួនក្រោយមកបានឃើញនឹងនឹងឡើយនឹងឡើយនឹងតែសុំមើលកាមេរ៉ាដល់នោះតើបងបងឥឡូវដល់វគ្គកាត់នំឯណាបងអូនទាំងអស់គ្នាថ្ងៃនេះខូបកណាត់កូនបើចែតែម្ដងចាថ្ងៃនេះដាក់មកគ្រួសារធំតែម្ដងចាលោកបងបងចែឡាយឡាយឡាយបងចែស្មាកណ្ដាលមកបងចែស្មាកណ្ដាលមកបងចែស្មាកណ្ដាលមកបាយណែណែណែបងទៅមកកាមេរ៉ាដល់មួយពីរហើយអាពីស្ដាយឥឡូវ Happy Birthday to you
សក់ទៅបួអូអធិស្ស្រ័យបងយើងអត់មានលុយម៉ូតូទេបងខាងប្អូនមានលុយតខឹងមួយខឹងបាច់នឹងខឹងក៏អោបឯងបងពណ៌ហ្នឹងដូចគ្នាហ្នឹងហើយថាហុំហ្នឹងបាទបាទបាទឥឡូវដល់មកខ្ញុំដែរឃើញបងចង់ខើគាត់រវល់លបបងអញ្ចឹងទៅអត់ដែរឃើញអញ្ចឹងនេះឥឡូវដល់វគ្គបើកកដោអំពុមីងទាំងអស់គ្នាកដោម៉ាក់ម៉ាក់ទិញឲ្យអូមកវ៉ាវឃើញកដោមកដេញបដាយបាទបាក់កដោណាបងអូនចាគឺថា
ជុំគ្នាតែម្ដងឡានធំឡានតូចមានតែយន្តហោះទៀតដោយសារតែយន្តហោះនឹងមួយអូនប៊ីទៀតទៅឌូបៃចាI'm not kidding.
អត់អីញ៉ាំមកខេកញ៉ាំមកខេកដាក់ដួងយើងញ៉ាំក្នុងណាចាចាំបានស្រែកបងអូនទាំងអស់គ្នាចាអត់ទេអាហ្នឹងមែនទេយកមានត្រាវយកមានត្រាវនេះចាមួយមកបងហេឡូចាហើយកូនអាក្នុងឡាយចាក្នុងឡាយអូបោទេនេះញ៉ាំអានិយាយថារាល់ឆ្នាំហ្មងចារាល់ឆ្នាំហ្មងអូចាំថ្ងៃទៅតតគ្នារហូតមកไลน์นี่หมองนูบ่คมิ่งๆគាត់នៅនឹងអូនៅនេះហ៎សុំកៅអីមួយមកតើអូនមិញណាដែលចង់បានផលិតផលអូបងអូនអើយបាញ់នោះចោកនេះពី birthday តោះអូនមិញណាដែលចង់បានផលិតផលអូនមិញអាចធ្វើការតលាក់លេខទូរស័ព្ទបងទីតាំងបានចាបងដកខាងនោះហ្មងតើខ្ញុំរញ៉ាំតានោះខាងនោះជួសែងអូនជួសែងតិចតារីករាយថ្ងៃកំណើតអូនប៊ីអរគុណច្រើនអូនពុំមីងទាំងអស់គ្នាចាក្នុងឱកាសនេះផងដែរចាអូបងអើយអត់សូវស្អាតទេដាក់ដងឡាយមកនេះដាក់ដងឡាយស្អាតជាងពួកដងឡាយតើអូនពុំមីងអាចដាក់ចង់បានជាមួយនឹងលេបញ្ចុះតម្លៃណាអូនពុំមីងអាចធ្វើការតម្លាក់លេទូរស័ព្ទបុកទីតាំងបានចាអរគុណច្រើនបងរ៉ាមីនោះបងទឹកតម្លាក់អត់ផងមួយនឹងវិញណាកុំមិនតើបងបងណាដែលចង់បានលេ discount បងអាចធ្វើការតម្លាក់លេទូរស័ព្ទបុកទីតាំងបានបងលេយើងមកកំប៉ុង30ដុល្លារឥឡូវបញ្ចុះតម្លៃនៅសល់ត្រឹមតែ19ដុល្លារតែប៉ុណ្ណោះសម្រាប់បងបងណាចូលជាតំណាងចែកចាយបងអូនចាគឺបងអូនយកចាប់ពី1ឡូទៅគឺយើងបញ្ចុះតម្លៃច្រើនខ្លាំងមែនទែនរីករាយគឺខៃខុបណាអូនប៊ីចាអរគុណច្រើនតម្លាក់ខំនឹងតិចទេបងតិចគឺតិចតែអញសុំធីតិចណាបងអូនទាំងអស់គ្នា Happy Birthday អូនប៊ីអរគុណច្រើនមុនទីតែប៉ុណ្្នឹងឯងបងប៉ុណ្្នឹងឯងមើលមើលសិនផលិតផលបានហើយប៉ុណ្្នឹងអរគុណច្រើន
ប៉ុន្តែអត់ស្អាតខំអត់ឃើញផលិតផលអឺជាងខិតខំតិចអ្នកដល់វិកតើបងបងណាដែលចង់បានជាមួយនឹងផលិតផលបងអាចធ្វើការទម្លាក់លេខទូរស័ព្ទបងទីតាំងបានបងបានហើយដែល live ក្រោយនេះអើទៅប៉ុណ្ណឹងហើយមានអីតើបងបងណាដែលចង់បានលេខឃ្លៀបងមួយកំប៉ុង20ដុល្លារបងមួយកំប៉ុង20ដុល្លារបងលៀបរយៈពេល3ថ្ងៃគឺឃើញផលហើយណាបងអូនទាំងអស់គ្នាចាំមានខ្មៅណាអត់អីទេបានហើយបើភ្លើងអត់ខ្មៅទេចាបងបងណាដែលចង់បានផលិតផលបងអាចធ្វើការតម្លាក់លេខទូរស័ព្ទបងទីតាំងបានបងផលិតផលយើងគឺមានគ្រប់មុខតែម្ដងសុខស្ដីស្រីស្អាតតាជំរាបសួរអង្គពុកមីងទាំងអស់គ្នាចាខ្ញុំបាញ់ញ៉ាំអង្គពុកមីងអើយតើបងអាចធ្វើការតម្លាក់លេខទូរស័ព្ទបុកទីតាំងបានបងសម្រាប់បងបងដែលចង់បានជាមួយនឹងឡេបងឡេមកកំប៉ុង30ដុល្លារឥឡូវ discount សល់ត្រឹមតែ19ដុល្លារតែប៉ុណ្ណោះសម្រាប់បងបងណាដែលយក6ឡើងគឺយើងគិតត្រឹមតែ15ដុល្លារទេបងសម្រាប់បងបងណាដែលមានបញ្ហាកន្ទូររមាស់បងបងណាដែលមានស្បែកខ្មៅស្រអាប់បងបងណាដែលមានបែកសង្វាអាចរុយអីហ្នឹងអាចជ្រើសរើសជាមួយនឹងឡេជួចជួបាយើងបានបងមួយកំប៉ុង30ដុល្លារ discount សល់ត្រឹមតែ19ដុល្លារតែប៉ុណ្ណោះបងអូនអើយអត់ងាយ discount ទេចាអញ្ចឹងបងបងទិញឲ្យហើយចាបងបងទិញឲ្យហើយតាន់យើង promotion ចាតាន់យើង promotion អញ្ចឹងបងអូនអាចធ្វើការតម្លាក់លេខទូរស័ព្ទបុកទីតាំងបើសិនជាបងបងចូលជាតំណាងចែកចាយបងយកចាប់ពី1ឡូទៅក៏បានបងបងយកចាប់ពី6ក៏បានដែរបង6យើងគិតឲ្យមួយ15ដុល្លារអញ្ចឹង6 90ដុល្លារណាបងណាតោះបងបងអាចធ្វើការតម្លាក់លេខទូរស័ព្ទបុកទីតាំងបានបងយកឲ្យហើយបងតាន់បញ្ចុះតម្លៃតិចទៀតយើងឡើងថ្លៃវិញណាបងតិចទៀតយើងលក់30ដុល្លារពេញវិញណាចង់បងបងណាដែលចង់បានជាមួយនឹងស្បែកសស្បែកម៉ត់រលោងអាចជ្រើសរើសជាមួយនឹងលេចូលជួបបាយយើងបានបងចាលាបបានយូរខ្លាំងមែនទែនតែម្ដងចាលាបបានយូរខ្លាំងមែនទែនតែម្ដងចាហើយសម្រាប់បងបងណាដែលចង់បានផលិតផលអីគេបងប្អូនអាចធ្វើកាតាឡេលេខទូរស័ព្ទបុកទីតាំងបានសម្រាប់ឈុតមុខកូនភ្លោះយើងនេះបងឈុតមុខកូនភ្លោះរបស់យើងនេះបងសម្រាប់បងបងណាដែលមានមុខមុនមុខជាប់មុខស្នាមលក្ខណៈថាមុនផ្ទុះមុនអីហ្នឹងបងប្អូនអាចជ្រើសរើសជាមួយនឹងពណ៌ក្រហមយើងបានបើសិនជាបងប្អូនណាដែលមានស្បែកមុខស្ដើងស្បែកមុខស្ដើងសរសៃក្រហមកន្ទូររមាស់អីហ្នឹងអាចជ្រើសរើសជាមួយនឹងឈុតពណ៌មាសបានបងចាបើសិនជាបងប្អូនអត់ទុកចិត្តបងប្អូនស្ដាប់អត់តាន់ទេបងប្អូនអាចថតជាមួយនឹងស្បែកមុខបងប្អូនអាចឆាតចូលក្នុងផេកដើម្បីឲ្យសហការីយើងសិក្សាជាមួយនឹងមុខបងថាបងគួរតែប្រើឈុតមួយណាអញ្ចឹងណាបងប្អូនអ្នកនរចាអញ្ចឹងបងបងអាចធ្វើការតម្លាក់លេខទូរស័ព្ទបុកទីតាំងបានបងអាចធ្វើការតម្លាក់លេខទូរស័ព្ទបុកទីតាំងបានណាបងណាតើបងបងតើធ្វើការតម្លាក់លេខទូរស័ព្ទបុកទីតាំងបានបងបងណាហើយសម្រាប់ Colossal Shoot Time បងសម្រាប់បងបងណាដែលមានមុខមុនមុខចំមុខស្នាមបងប្អូនចង់បានលក្ខណៈសចេញពីខាងក្នុងបងប្អូនអាចជ្រើសរើសជាមួយនឹង Colossal Shoot Time យើងបានបង Colossal Shoot Time យើងមួយកំប៉ុង12ដុល្លារបងទិញមួយឥឡូវយើងថែមជូនមួយកំប៉ុងភ្លាមភ្លាមបងទិញមួយឥឡូវថែមជូនមួយកំប៉ុងភ្លាមភ្លាមពិសេសខ្លាំងមែនទែនសម្រាប់អតិថិជន Colossal Shoot Time ណាបងបងប្អូនអាចញ៉ាំជាមួយនឹងលេចូលច្បាក់ច្រឡំញ៉ាំជាមួយគេលេចូលច្បាក់បងប្អូនអាចញ៉ាំណាគេញ៉ាំលេ Thank youបងបងអាចប្រើប្រាស់ជាមួយនឹងឡេជួចច្បាស់ញ៉ាំជាមួយនឹង Colossal Q10 ហ្មងញ៉ាំជាមួយនឹង Colossal Q10 Colossal Q10 គឺជំនួយបានខាងក្នុងសម្រាប់ឡេជួចច្បាស់ជំនួយខាងក្រៅអញ្ចឹងបងប្អូនប្រើមួយឈុតនឹងបងចាខ្ញុំឲ្យអួយចាប្រើមួយឈុតនេះខ្ញុំឲ្យអួយតែម្ដងចា Colossal Q10 មកកំប៉ុង12ដុល្លារទិញមួយថែមមួយបងទិញមួយថែមមួយសម្រាប់ឡេជួចច្បាស់មកកំប៉ុង30ដុល្លារឥឡូវ discount សល់ត្រឹមតែ19ដុល្លារតែប៉ុណ្ណោះសម្រាប់បងបងណាដែលចង់បានជាមួយនឹងស្បែកម៉ាត់រលោងសចេញពីខាងក្នុងចាជាពិសេសបងបងណាដែលចិត្តមានកម្មវិធីអាចជ្រើសរើសជាមួយនឹងលេខចូលជួបបាយយើងបានបងបងដាក់មួយឈុតនេះបងមួយឈុតនេះ24ដុល្លារណាបងណាពីមុន35ដុល្លារឥឡូវបញ្ចុះតម្លៃសត្រឹមតែ24ដុល្លារគឺពិសេសញាក់កប់សេរីតែម្ដងបងអាចតម្លាក់លេខទូរស័ព្ទបងទីតាំងចូលជាតំណាងចែកចាយក៏អាចយកទៅ
ទិញយកទៅប្រើប្រាស់បានបងចាអាចញ៉ាំជាមួយនឹង Colossic Sultan ក៏បានដែរអញ្ចឹងបងបងណាដែលជាអតិថិជនរបស់ក្រុមហ៊ុនដាណាត្រីបងដែលជាអតិថិជនយូរណាស់មកហើយដែលជាអតិថិជន Colossic Sultan Colossic Sultan យើងអត់ដែរមានលក្ខណៈថាទិញមួយថែមមួយឥឡូវពិសេសខ្លាំងមែនទែនបងចែគាត់ដាក់ promotion ពិសេសតែម្ដងបងមិនថា Colossic Sultan មិនថាជាមួយនឹងស្រែស្មុតស្រ័យសមុទ្រយើងទេបងតែមួយថានជូនមួយភ្លាមភ្លាមបងស្រ័យសមុទ្រ LNP យើងសម្រាប់បងប្អូនអ៊ំពុំមីងណាដែលឈឺស្លាក់ដៃស្លាក់ជើងកាពះពូវៀនអីហ្នឹងអាចជ្រើសរើសជាមួយនឹង Colossic Sultan នេះបានបងមួយកំប៉ុង15ដុល្លារបងតែមួយកំប៉ុងថានជូនមួយកំប៉ុងភ្លាមភ្លាមបងអាចធ្វើការតម្លាក់លេខទូរស័ព្ទបងទីតាំងឬមួយក៏បង inbox ចូល page បងប្អូនតែតាមតំណាងចែកចាយក៏បានដែរចាបងប្អូនតែតាមតំណាងចែកចាយក៏បានបងប្អូនតែតាម page របស់យើងផ្ទាល់ក៏បានចាហើយសម្រាប់ XS សម្រក់យើង4ថ្ងៃស្រក3គីឡូទៅនេះជូនបងបើសិនជាញ៉ាំតើអត់ស្រក់គីឡូអត់ផ្លែគីឡូបដូរលុយជូនបងវិញភ្លាមៗមួយឈុតនេះ32ដុល្លារ32ដុល្លារឥឡូវបើចោះតម្លៃនៅសល់ត្រឹមតែ20ដុល្លារតែប៉ុណ្ណោះចាបើចោះតម្លៃសល់ត្រឹមតែ20ដុល្លារបងញ៉ាំជាមួយនឹង XS សម្រក់របស់យើងមុនពេលព្រឹកបងមុនបាយបងមុនបាយកន្លះម៉ោងចាមុនបាយកន្លះម៉ោងបងញ៉ាំជាមួយនឹង XS បងលាបជាមួយនឹងឡៃសម្រក់លក្ខណៈថាដើមដៃដើមជើងក្បាលពូអីនោះបងលាបទៅបងតនីជូនបងតែម្ដង3ថ្ងៃ4ថ្ងៃញ៉ាំតើអត់ស្អកឡោកដោលុយជូនបងវិញភ្លាមតើឥឡូវយើងជួបជាមួយនឹងចែកតាវិញចាជួបអេដមីនប៉ុណ្ណឹងបានហើយបងអូនអើយកុំអោយបងអូនសាមមួយអេដមីនចាHello chai. Thank you. Thank you. ក្នុងនេះគឺសម្រាប់ប្តីសម្លាញ់ Thank you. ចាំមកតាមចាដែរលើ Thank you. ចាំណាខ្ញុំកាន់នេះបងមិនណាជួយតបងអូនឥឡូវនេះខ្ញុំទៅសម្លាញ់ប្តីខ្ញុំស្អែកមកដល់ថ្ងៃគប់កណាត់គាត់ប៉ុន្តែថ្ងៃនេះគឺខ្ញុំទៅសម្លាញ់ birthday គាត់ឲ្យហើយវ៉ាវខូកណាតប៉ាប៉ាហើយនឹងអូនអូនឃ្លីកគ្នាតែមួយថ្ងៃទេចាខូកណាតប៉ាប៉ាកូនភ្លួ Thank you អត់ទៅមកវិញអីអីសុំមួយទៅលើលើលើខ្ញុំឆាំបុកនងនងហាយចាសួស្តីបងមិនមកថ្ងៃនេះខូកណាតអូនប៊ីតែម៉ាក់ម៉ាក់សុប្រៃប៉ាប៉ាចាលោកក៏នៅមកថាថ្ងៃហ្នឹងគូកណាអ៊ុំប៊ីណាអ៊ុំពូមីងក៏មាត់ដែរប៊ីមកគាត់មកប៊ីទៅដល់មកដែរតាមទៅនេះហ្នឹងគូកណាអ៊ុំប៊ីសុប្រៃប៉ាប៉ាចាគូកណាអ៊ុំប៊ីតែស្អែកនេះស្អែកនេះគូកណាប៉ាប៉ាតែឥឡូវមានមកជិះតម្លៃប្រហែលបងអឺបងចាំថ្ងៃស្អែកទៅគុំមាត់អ៊ុំពូមីងគុំមាត់គុំមាត់បងយកពីក្រោយមកបងយកពីក្រោយមកអូណាគេតោងឆៅThank you.
ៃខូកណាត់នេះសូមជូនពរបងឲ្យមានសុខភាពល្អអនាគតល្អហើយជោគជ័យគ្រប់ភារកិច្ចអរគុណព្រះគុណតម្លៃខ្ញុំខ្ញុំទៅបាញ់ខែនឹងខែនឹងខែនឹងបាទជួបបងប្អូនគ្នាបាទហើយកូនបាទហើយនឹងបងប្អូនទាំងអស់គ្នាបាទល្អលោកស៊ីមានបាជួបសិស្សពុទ្ធជនកម្លាំងអូតាអូនមានកដោមួយជូនមួយទីការផ្កានេះแฟนនេះណាបាទដៃយកអស់แฟนទៀតអូយកខាងពេកបាទយកខាងពេកនេះគេដាក់ថាក្រុមแฟนអូក្រុមแฟนទៀតអរគុណច្រើនចាំអរគុណแฟนអស់នេះមកឥឡូវចូលមកថតជុំគ្នាតោះតោះអូយអីអីពីឡាពីឡាពីឡាអបេម្នាក់ពីម៉ាក់តោះណៃសានម៉ែម៉ាក់លេងមកចាថ្ងៃនឹងខូកណាតកូនពៅតែតែសុប្រាយប៉ាប៉ាទៅមួយទៀតមកមកមួយទៀតមកមកមួយទៀតមកមកបាត់មិញដល់មិញដល់ញ៉ៃញ៉ៃក្នុងកោអមអីអមអីអមអីបាត់ណិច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 បាត់ចលីចលីចលីមកបងចេញមកមកចលីចលីទៀតទៀតបងໃສបងໃສចលីចលីចលីមកមកអូនមកមកកាត់ចូលវិញមកបានអរគុណអមយពី3អរគុណអ្នកគ្នាបាយបាយអ្នកគ្នាអូខេយេបានអរគុណអរគុណអូខេ happy bye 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 ចូលក្នុងចូលក្នុងញ៉ាំទៅចែកអំណោយបាយបាយជូនពរឲ្យបងសុខល្អជោគជ័យជោគជ័យបន្តការងារឈ្នះឈ្នះអស់មានសត្រូវយេជីវសិស្សបានកូនភ្លូដាក់បានខែនឹងអរគុណแฟนๆណាសម្រាប់បាច់ការមួយនេះបាទអរគុណច្រើនមែនតើបាទណាហើយជូនពរទាំងអស់គ្នាបាទឲ្យសុខភាពល្អរស់ស៊ីមានបានណាជីវសិស្សម្ចាស់បាច់ការផងដែរអូមែនតើលោកណាស់ខ្លួនមែនតើបាទបាទនេះបងកដោប្រាប់ថងម៉ងរវល់ការងារពេកអត់មានបានត្រៀមអីទេបងប្អូនណាកដោចាប់ប្តីសិនអូមែនលុយអូនចាប់បងហ្នឹងកំកំម៉ាន់20000ដុល្លារអូនសង5000រួចគ្នាអត់ទាន់រួចទេអត់នេះរួចអញផ្សេងអារួចអត់អរួចក៏បានអញ្ចឹងលុយបងជាលុយអូនលុយអូនជាលុយបងយេលុយអូនជាលុយអូនលុយបងជាលុយអូនអូនជាធនាគារដែលដកអត់បានដកឲ្យដកមិនបានអូខេអញ្ចឹងអរគុណបងប្អូនឥឡូវជួបអេដមីនវិញហើយចាតែប៉ុណ្ណឹងដែរណាបងប្អូនទាំងអស់គ្នាជួបជាមួយនឹងអេដមីនសប្បាយសប្បាយឥឡូវយើងចូលក្នុងផ្ទះវិញណាអ៊ំពូមីងឥឡូវយើងលក់ដោតិចតួចទេណាហេងឹតមុខតិចទេចាអូយមកតង់ទៀតមែនតោះឥឡូវយើងជួបមួយម៉ងនេះអូនចា
បង surprise មែនហ្វេនហ្វេនកុំតន់អាមាត់ហេកុំតន់អាមាត់អ៊ំអឺហ្វេនហ្វេនច្រឡំអ៊ំមកមកបងស្មីបងស្មីហើយបងស្អីចុះថតមួយចុះអូខេថាបើនំដីចាក់ចាក់បាត់ជំនាញវ៉ាវតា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 ឥឡូវយើងចូលក្នុងតេសិនអ៊ំពូមីងអូអាចស្រ័យខ្លាំងមែនទែនចាទៀងញ៉ៃញ៉ៃតិចទេណាទៀងញ៉ៃញ៉ៃតិចហើយមុងស្មៃអ
តើបងបងណាដែលចង់បានជាមួយនឹងផលិតផលបងអាចធ្វើការតម្លាក់លេខទូរស័ព្ទបងទីតាំងបានបងលេខចុចច្បាយយើងគឺបញ្ចុះតម្លៃច្រើនខ្លាំងមែនតើតែម្ដងណាបងប្អូនទាំងអស់គ្នាចាឥឡូវបងប្អូនទាំងអស់គ្នាថ្ងៃស្អែកខុបកណាត់ភាសាចាអញ្ចឹងបងប្អូនទាំងអស់គ្នាមានពាក្យអីជូនពរចាមានពាក្យអីជូនពរភាសានឹងចាស់ដណ្ណាអត់ចាថ្ងៃហ្នឹងដោយសារតើខុបកណាត់អូនប៊ីប៉ុន្តែម៉ាក់សុប្រាយប៉ាប៉ាមុនអញ្ចឹងណាហើយក៏ដូចជាបងស្មីគាត់សុប្រាយជាមួយនឹងហៀសាដូចគ្នាចាអញ្ចឹងបងអូនណាដែលចង់បានផលិតផលបងអូនចាអាចធ្វើការតម្លាក់លេខទូរស័ព្ទមកទីតាំងបានខ្ញុំអីក៏ធំចាំតិចអូនភូមិងើយយើងហត់តិចហើយដោយសារតែហត់មែនប៉ុន្តែសុបាយចាហត់តែសុបាយចាបានអីលក់យកនឹងខំបានអីលក់ឬនៅក្នុងនោះអំពុំមិញហ្នឹងញ៉ៃញ៉ៃតិចហើយដោយសារតែយើងសុប្រាយពីបេតុងអញ្ចឹងណាអញ្ចឹងអំពុំមិញណាដែលចង់បានជាមួយនឹងស្រ័យសមុទ្រអំស្រ័យសមុទ្រចាស្រ័យសមុទ្រអនុភ័យយើងគឺជួយបានច្រើនខ្លាំងមែនតើរាល់បញ្ហាកាពះពវៀនឬដងបាតដុំគីអីហ្នឹងចាមកកំប៉ុងត្រឹមតែ15ដុល្លារតែប៉ុណ្ណោះចាបងអូនចាមកកំប៉ុង15ដុល្លារបងប្អូនតែឥឡូវមកកំប៉ុងថែមជូនមួយកំប៉ុងភ្លាមភ្លាមបងចាមកកំប៉ុងថែមជូនមួយកំប៉ុងភ្លាមភ្លាមចាបងអូនអាចធ្វើការតម្លាក់លេខទូរស័ព្ទបងទីតាំងឬមួយក៏បងប្អូនអាច inbox ចូល page បានណាហើយ Colossi Q10 យើង Colossi Q10 មកកំប៉ុង12ដុល្លារសម្រាប់បងបងណាដែលចង់បានជាមួយនឹងស្បែកសចេញពីខាងក្នុងណាអាចញ៉ាំជាមួយនឹង Colossi Q10 យើងបានមួយកំប៉ុង12ដុល្លារតែមួយកំប៉ុងថែមជូនមួយកំប៉ុងភ្លាមភ្លាមចាពិសេសខ្លាំងមែនតើសម្រាប់បងប្អូនណាដែល fan ជាមួយនឹង Colossi ហើយស្រ័យសមុទ្រអូនអូនពូមីងចា fan ណាបងអូនចាគឺយើងអត់ដែរទិញមួយថែមមួយទេឥឡូវគឺយើងទិញមួយថែមជូនមួយភ្លាមៗចាសម្រាប់ XS សម្រាប់របស់យើងបងអ៊ីតាលីតាបងអូនចា XS សម្រាប់យើង4ថ្ងៃស្រក3គីឡូទៅនីជូនបងញ៉ាំតស្រក់គីឡូអផ្លៃគីឡូបដោលុយជូនបងវិញភ្លាមភ្លាមមួយកំប៉ុង20ដុល្លារចាមួយកំប៉ុង20ដុល្លារថែមជូនជាមួយនឹងដៃសម្រាប់មួយភ្លាមភ្លាមបងមួយឈុតនេះ32ដុល្លារឥឡូវបញ្ចុះតម្លៃសត្រឹមតែ30ដុល្លារតែអត់បញ្ចុះតម្លៃសត្រឹមតែ20ដុល្លារតែប៉ុណ្ណោះអូនឥឡូវស្គមមែនអូនស្គមមែនឥឡូវពីមុនមកពេញស្អាតអូយបងសមុំអស់ដោយសារពីមុនយើងញ៉ាំជាមួយនឹងវីតាមីននៅពេលឥឡូវយើងសមុំអស់ចាំមកវិញអញ្ចឹងណាហិនស្គមមែនតាអ៊ំពូមីងចាអឺឥឡូវសល់48គីឡូញ៉ាំអិចអីហ៎ញ៉ាំអិចអីចាអញ្ចឹងបងអូនណាដែលចង់បានជាមួយនឹងផលិតផលបងអាចធ្វើការតម្លាក់លេខទូរស័ព្ទបងទីតាំងបានបងផលិតផលយើងគឺប្រម៉ូសិនគ្រប់មុខតែម្ដងចាគឺប្រម៉ូសិនគ្រប់មុខតែម្ដងចាបងសំអីអើយមិនសំឡេបងអូយអីយកមកលេលេចូលទៅបានមកកំប៉ុង20ដុល្លារបង4ថ្ងៃស្រក់3គីឡូបងតានីជូនបងញ៉ាំតស្រក់គីឡូអផ្លែគីឡូបដូរលុយជូនបងវិញភ្លាមៗសម្រាប់បងប្អូនណាដែលតែងឥឡូវគឺយើងថែមជូនជាមួយនឹងលេសម្រាប់មួយភ្លាមៗគីឡូប្រហែលមុនស្អាតពីមុន54គីឡូបងពីមុនមានអារម្មណ៍ថាពាក់ក្អាវទៅអត់សូវស្អាតដល់ពេលអញ្ចឹងទៅសម្រាប់អសរ48គីឡូវិញបងហើយយក5អាចនឹង50គីឡូគត់វិញបងអាចនឹងយក50គីឡូតោះឥឡូវយើងនិយាយពីប្រម៉ូសិនវិញបងប្រម៉ូសិនជាមួយនឹងឡៃចូលជបាពីមុនយើងតែងមួយថែមស្ប៉ាមួយត្រូវទេបងអូនចាតែងមួយថែមស្ប៉ាមួយប៉ុន្តែឥឡូវនេះគឺយើងអត់ថែមស្ប៉ាទេគឺយើងធ្វើការបញ្ចុះតម្លៃជូនបងប្អូនតែជូនបងប្អូនចាមួយកំប៉ុង30ដុល្លារ
បញ្ចុះតម្លៃសល់ត្រឹមតែ19ដុល្លារតែប៉ុណ្ណោះអញ្ចឹងសម្រាប់បងប្អូនណាដែលចង់បានជាមួយនឹងលេចូលច្បាស់បងអាចធ្វើការតម្លាក់លេខទូរស័ព្ទបងទីតាំងបានបងមួយកំប៉ុង30ដុល្លារចុះតម្លៃសល់ត្រឹមតែ19ដុល្លារតែប៉ុណ្ណោះបងប្អូនស្ដាប់អត់ច្រឡំទេចា៎បងប្អូនស្រាប់អត់ចំណាំទេសម្រាប់ដីចូលច្បាស់យើងសម្រាប់បងប្អូនណាដែលមានបញ្ហាស្បែកខ្លួនលៀបអីអសលៀបអីអត់ផ្លែកបងប្អូនចាអាចទិញជាមួយនឹងដីចូលច្បាស់យើងទៅប្រើប្រាស់បានបងអូយខ្ញុំនិយាយមែនលៀបទៅគឺទៅចាក់ស្បែកខ្លាំងមែនទែនបើថាសាច់មេវិញបងដាក់ចូលអញ្ចឹងហ្មងខ្ញុំអត់ដែរខាត់ស្បែកទេណាអ៊ំពុំមែនចាខ្ញុំអត់ដែរខាត់ស្បែកទេដោយសារតែខ្ញុំរវល់ហើយណាមួយខ្ញុំខ្ជិលទៅដល់ទៀតគេរហូតនឹងអ៊ំពុំមែនអើយដោយសារឥឡូវយើងអាងជាមួយសាប៊ូទៀតសាប៊ូនោះយើងចូលស្តុកវិញទៅពេលអញ្ចឹងទៅដោះតែជាមួយសាប៊ូហ្នឹងអត់ដែរខាត់ស្បែកអញ្ចឹងបើសិនជាបងប្អូនណាដែលចង់បានជាមួយនឹងលៃចូលច្បាស់បងមួយកំប៉ុង30ដុល្លារបើចូលតម្លៃអីសោះត្រឹមតែ19ដុល្លារបងប្អូនទិញ6កំប៉ុងគិតត្រឹមតែ15ដុល្លារបងចាកន្លះឡូត្រឹមតែ90ដុល្លារបើសិនជាបងប្អូនយកជាមួយនឹងម្ដងគិតជាមួយនឹង13ដុល្លារឲ្យចា13ដុល្លារ156ដុល្លារចាអញ្ចឹងបងប្អូនណាដែលចង់បានម្ដងបងទិញឲ្យហើយបងទិញឲ្យហើយចូលជាតំណាងចែកចាយឲ្យហើយដោយសារតម្លៃយើងឥឡូវគឺយើងបញ្ចុះតម្លៃច្រើនខ្លាំងមែនទែនចាបើចុះតម្លៃគឺច្រើនខ្លាំងមែនទែនអញ្ចឹងអ៊ំពុំមីងណាដែលចង់បានជាមួយនឹងលេខចូលច្បាស់អាចធ្វើការតម្លាក់លេខទូរស័ព្ទបុកទីតាំងឬមួយក៏ inbox ចូលផេកដល់ណាក៏យើងផ្ញើជូនឲ្យដែរចាដល់ណាក៏យើងផ្ញើជូនបានដែរចាអញ្ចឹងបងបងណាដែលចង់បានលេខតម្លាក់លេខទូរស័ព្ទបុកទីតាំងយកលេខបងនិយាយពីសបូខាត់ស្បែកយើងបាននិយាយពីសបូខាត់ស្បែកយើងវិញបងចាសបូខាត់ស្បែករបស់យើងនេះគឺលក្ខណៈថាបើសិនជាបងប្អូនណាដែលខ្ជិលស្មាស្បែកលក្ខណៈថាជាពិសេសប្រុសៗហ្នឹងហ្មងហើយខ្ញុំផ្ទាល់គឺខ្ញុំខ្ជិលស្បាស្បែកខ្លាំងមែនទែនមួយខែអីតែម្ដងអីចាអត់ឧស្សាហ៍ដូចចាបើថាចាវិញ3ថ្ងៃ2ថ្ងៃអីក៏ស្បាម្ដងចាប៉ុន្តែឥឡូវហ្នឹងគឺយើងអាងជាមួយនឹងសបូខាត់ស្បែករបស់យើងអញ្ចឹងណាបងប្អូនចាវាលក្ខណៈថាអត់បដូរពណ៌រោមអត់បដូរអីទេប៉ុន្តែដោះទឹកគុកភ្លឺថ្លាសចេញពីខាងក្នុងតែម្ដងចាសម្រាប់បងប្អូនណាដែលចង់បានជាមួយនឹងអសបូរបស់យើងបងចាសបូរកំតិចមាសរបស់យើងគឺយើងមានពីរក្លិនបងអូនមានពណ៌មាសនិងពណ៌ផ្សាការសាគូរ៉ាអញ្ចឹងអ៊ំពុំមីងណាដែលចង់បានអាចធ្វើការតម្លាក់លេខទូរស័ព្ទបងទីតាំងបានមួយកំប៉ុង10ដុល្លារទិញមួយកំប៉ុងឥឡូវថែមជូនជាមួយនឹងទឹកអប់មួយចាថែមជូនជាមួយនឹងទឹកអប់មួយបើសិនជាអ៊ំពុំមីងទិញពីរកំប៉ុងថែមជូនជាមួយនឹងទឹកអប់ពីរបើចូលតម្លៃជូនអ៊ំពុំមីងតម្លៃត្រឹមតែ18ដុល្លារតែប៉ុណ្ណោះអញ្ចឹងអ៊ំពុំមីងណាដែលចង់បានជាមួយនឹងផលិតផលណាបងបងចាអាចធ្វើការតម្លាក់លេខទូរស័ព្ទបុកទីតាំងយើងបានឈុតលេខកំភ្លោះយើងបងមួយឈុត30ដុល្លារទិញពីរឈុត50ដុល្លារចាពីរឈុត50ដុល្លារថែមជូនជាមួយនឹងសរុបមួយភ្លាមភ្លាមចាបងប្អូនអាចធ្វើការតម្លាក់លេខទូរស័ព្ទបុកទីតាំងឬមួយក៏ inbox ចូល page មកសម្រាប់បងប្អូនណាដែលមានមុខមុនមុខជាប់មុខស្នាមមុនផ្ទុះអីហ្នឹងអ៊ំពុំមីងអាចធ្វើការតម្លាក់លេខទូរស័ព្ទបុកទីតាំងបានបើសិនជាអ៊ំពុំមីងស្ដាប់អត់ទាន់ទេអាចឆាតចូល page ថតជាមួយនឹងស្បែកមុខជាមួយនឹងកាមេរ៉ាស៊ីនចារយៈពេលតែមួយអាទិត្យទេបើសិនជាអត់ផ្លាច់គឺយើងបដូរលុយជូនវិញភ្លាមភ្លាមតែម្ដងចាឥឡូវនេះអ៊ំពុំមីងណាដែលចង់បានផលិតផលក៏ដូចជាចង់បានជាមួយនឹង promotion អាចធ្វើការតម្លាក់លេខទូរស័ព្ទបុកទីតាំងឬមួយក៏ឆាតចូល pageតាក់ទងតាមលេខ3ខ្សែខាងលើក៏បានដែរលេខនេះគឺជាលេខរបស់ក្រុមហ៊ុនផ្ទាល់តែម្ដងចាអញ្ចឹងឥឡូវខ្ញុំសូមបិទ line សិនហើយសម្រាប់បងបងណាដែលចង់បានផលិតផលអាច inbox ចូល page បានឬមួយក៏ទិញតាមតំណែងចែកចាយបានចាអរគុណច្រើនបាយបាយ